លោកស្រីនាងញ៉ាកុមារបងប្អូនជាមត្រីកន្លងវិញជាមួយនឹងវីដេអូ Game Two Brother Third Story of Two Brother បាទកាលពីវគ្គមុនយើងបានជួយសត្វមួយបាទនេះគឺចម្រៀងយូរឡើងវិញទេបាទយើងបានជួយសត្វមួយដែលគាត់ជួបក្នុងព្រោះតែថានឹងក្នុងព្រងហើយជាមួយនឹងបងប្អូនពីរនេះយើងបន្តសាច់រឿងទៀតដូចពីវគ្គមុនយើងបានដឹងហើយថាបានទស្សនាហើយកាលពីវគ្គមុននេះគឺយើងធ្វើដំណើរសងពេងពីវគ្គទី3នេះជួយជួយវីដេអូវគ្គទី4នេះហើយយើងកំពុងតែជួយសត្វហ្នឹងហើយធ្វើដំណើរដើម្បីបានធ្វើដំណើរទៅវិញទៀតអាចទៅអមនៅពីនេះអស់គ្នាអាចទៅអមនៅពីនេះហ្នឹងបាទហើយអរគុណចាញ់ហើយអរគុណចាញ់ចំពោះអ្នកអស់គ្នាដែលបានជួយ Like ជួយ Subscribe ជួយ Share នៅវីដេអូមួយនេះបាទអរគុណចាញ់ហើយនេះនៅយើងបានសន្យាមកដល់នេះចាំបន្តពីយើងរីលេងTale of Two Brothers នេះបាទចាប់ទៅខ្ញុំនឹងមានហ្គេមមួយទៀតហើយខ្ញុំនឹងឲ្យអ្នកគ្នាខ្ញុំធ្វើហ្គេមមួយដើម្បីឲ្យអ្នកគ្នាបានទស្សនាហើយខ្ញុំលក្ខណ្ឌបន្តពីយើងចប់នៅហ្គេមនេះបាទហើយយើងនឹងជួយសត្វនេះវគ្គមុនវីដេអូវគ្គមុនគឺខ្ញុំបានបង្ហាញហើយគឺយើងបានជួយវាហើយបន្តខ្ញុំ review ឡើងវិញទេ review ឡើងវិញពីការជួយសត្វហ្នឹងពីរឿងជួយសត្វហ្នឹងបាទយើងនឹងមើលហ្នឹងនៅលើជាងសត្វរូបសត្វហ្នឹងដែររូបសត្វហើយសត្វហ្នឹងវាធូបនឹងអីអីណាហើយមកផ្សាយទៅជាសត្វមកផ្សាយទៅជាយូរតផ្សាយទៅជាអត់ស្លាយហ្នឹងទៅបាទហើយអរគុណច្រើនដល់ខ្ញុំដែលបានជួយគាំទ្រខ្ញុំដែលបានមើលវីដេអូនេះហើយខ្ញុំសង្ឃឹមថាអ្នកនឹងជួយ Like ជួយ Subscribe ទៀតបាទឥឡូវយើងឡើងលើជាងហើយហើយយើងកុំឡើងNaya! Naya! Emo! Emo! Naya! បានអ្នកនេះទស្សនាវីដេអូវគ្គមុនអ្នកនេះឃើញយ៉ាងណាថាសត្វនេះគឺសត្វនេះជូនទួយប្រទំពីហ្នឹងទៅឡើងណាកាលយ៉ាងមុនណានេះក៏ជាវីដេអូទី2មួយដែលខ្ញុំបង្ហាញដល់អ្នកនេះ
ករណីសំខាន់នេះគឺចង់ឲ្យយើងហើយចង់ឲ្យគ្រប់ពីរឿងហ្នឹងគាត់ស្វែងរកខាងណាណាភាសាពោលរបស់គាត់ឈឺការវិទ្យានេះគឺយើងបានមើលតាមខាងខ្លួននេះពោលរបស់គាត់នេះឈឺទៅយ៉ាងនេះគាត់ក៏បានឲ្យផែនទីទៅគ្រប់ពីរឿងហ្នឹងដើម្បីស្វែងរកសំខាន់មួយគឺជាបានគាត់ពីមួយថ្ងៃណាក៏មិនរីករាយទេមិនរីករាយទេមួយថ្ងៃណាក៏មិនរីករាយទេមិនរីករាយទេពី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 មួយថ្ងៃណាក៏មិនរីករាយទេមើលខ្សែជើងមកបងខ្លាំងទេមើលខ្សែជើងបងខ្លាំងទេអានោះវាយ៉ាណោហើយយ៉ាវិទ្យានេះហើយយ៉ាវិទ្យានេះក៏ស្លាប់ដែរមិនដូចព្រឹងព្រឹងព្រឹងខ្ញុំផងណាមិនហើយយើងអាចនិយាយដាក់មកហើយយើងទៅជឿទៅទៀតចាញ់អត់គិតទៅមិនដឹងបើយកមើលរូបយកធំមិនដឹងអត់តអត់តអូច្រើនណាស់ទៅជឿអត់ទៅអូស្គីណាស់ទៀតហើយហើយមកទៀតអូណាតែយើងតោះទៀតតែតាមផ្លូវនេះតែប៉ុន្តែរឿងនេះគឺអត់មានឧបសគ្គអីច្រើនទេគឺយើងគិតទៀតហើយអឺយ៉ាងណាហើយយើងរុញតែយ៉ាងណាងប់យូរណាស់ជាជំនាញគឺនាំមកនៅការស្ដាប់ទៅបងចាំទៅមើលតាមហ្នឹងវងមិនមែនទេគេជឿហ៎អានេះសំឡេងមិនមែនសំឡេងសត្វអីមកតែសំឡេងសត្វឲ្យយើងឈឺឈឺថាជាគេឈប់នឹងគឺសម្រាប់ឲ្យយើងទៅកន្លែងណាមួយអាជីពឲ្យយើងឆ្លងនៅខាងក្នុងកន្លែងសាកសពយាតែមានមួយនេះគឺមាន
ឈើនេះយើងឡើងលើឈើមកយកអំអំដែរមកយកបងបងអំដែរមកយកបងមកយកអស់ហើយបងNo. No. Atta. Atta. Phone card game. Hanti. Phone card game. Hanti. When is it all right, you went? You go to the door. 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 Chill.
វាងាយស្រួលណាស់យើងហៅការធ្វើអំណាចទៅបើយើងអានមើលកន្លែងបងទៅហើយអូវាហើយវាបង្កប់នៅទីខាងក្រោមនេះអូនយកអោបលោហើយអរិយវាសង្គ្រាមមួយពីណាស្គីមួយរឿងឬក៏សង្គ្រាមមួយបិសាចឯងតាមពីច្រើនយើងមើលតាមរឿងទៅទៅរយៈពីមានសង្គ្រាមជាមួយតាមនេះគាត់ទៅទីមួយណាទីនោះឬក៏ជាមួយនឹងបិសាចឬក៏ជាមួយនឹងមនុស្សជាតិម៉ាយទៅពីច្រើនរយៈទៅសង្គ្រាមតែជាមួយនឹងវិញไปข้างยังโรคเกิดไปข้างรถก็ยังจมอยู่กับการยาจุดการมีจุดไหนเราจะทำให้คุณได้ตรงนั้นโดยประมาณไงเราไม่จบเมียนปีมีตัวองค์ปีจึงเดือดบางทีអត់ទៅស្មៃទៀតអើយអូបងបាទអរគុណចាស់ហើយជួយការទស្សនាវីដេអូនេះគឺវីដេអូនៅពេលនេះគឺមានកម្មវិធីថាបន្ទានដល់នេះដល់បានឡាយជួយ subscribe ឲ្យគ្នាដែរអរគុណចាស់ហើយសូមទស្សនានៅវីដេអូផ្សេងមួយទៀតវគ្គក្រោយទៀតណាអរគុណចាស់បាយបាយ